បាទសួស្តីលោកលោកស្រីនិងកញ្ញាទូរទស្សនិកជនជាទីមេត្រីវិលមកជួបគ្នាបន្តជាមួយនឹងកម្មវិធីនីតិកសិកម្មរបស់ស្ថានីយ៍ទូរទស្សន៍ Town Full HD TV ព្រឹកនេះយើងបានវិលមកជួបលោកលោកស្រីនិងកញ្ញាទូរទស្សនិកជនជាបន្តទៀតជាមួយសិកកម្មពិសេសគឺកម្មវិធីតែងតែបានចោះមកជួបសម្ភារផ្ទាល់ជាមួយនឹងសិក្ខាកម្មដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមយកមកអនុវត្តថាតើថ្ងៃនេះយើងមកដល់ទឹកដីណាហើយសិក្ខាកម្មចូលរៀននៅវគ្គទីប្រមាណនៃសាលាកសិករក្តីសង្ឃឹមហើយយកមកអនុវត្តលើអ្វីកម្មវិធីក៏សូមអនុញ្ញាតជម្រាបសួរទៅកាន់សិក្ខាកម្មរបស់យើងតែប៉ុណ្ណោះបាទអនុញ្ញាតជម្រាបសួរបងប្អូនបាទបងប្រុសមានឈ្មោះអ្វីដែរបាទខ្ញុំពេជ្រចន្ទថាហៅពូរ៉េបាទបាទពេជ្រចន្ទថាបងប្រុសរស់នៅទីណាទីនេះរស់នៅក្នុងភូមិអីឃុំអីដែរនៅក្នុងភូមិព្រៃកគីឃុំព្រៃកគីស្រុកចន្ទត្រាខេត្តស្វាយរៀងភូមិព្រៃកគីឃុំព្រៃកគីស្រុកចន្ទត្រាខេត្តស្វាយរៀងបាទអរគុណថ្ងៃនេះបងបានផ្ដល់បទសម្ភាសសម្រាប់កម្មវិធីហើយបងក៏ជាសិក្ខាកម្មរូបដែលបានទទួលការបណ្ដុំដារពីសាលាកសិករក្តីសង្ឃឹមយកមកអនុវត្តបងទៅសិក្សាសាលាកសិករក្តីសង្ឃឹមប្រហែលខែប៉ុន្មានឆ្នាំហើយប្រហែលទេមុនកូវីដមុនកូវីដចូល 3-4 ឆ្នាំហើយណា 3-4 ឆ្នាំហើយទៅសិក្សានៅសាលាកសិករវគ្គអីដែរបងប្រុសវគ្គទូទៅគ្រូវគ្គចំសត្វទូទៅបាទចំសត្វទូទៅហើយយកមកអនុវត្តច្រើនបាទបាទកូនចំសត្វទូទៅមានច្រើនមុខបាទច្រើនមុខឥឡូវនេះមកជួបសភាបងដំបងគេនេះគឺថាដោយសារបងមានការពង្រីកច្រើនទៅលើការចិញ្ចឹមក៏ដូចជាការដាំអញ្ចឹងថ្ងៃនេះការមកជួបដំបងមកកាន់សុកចន្ទ្រាជាមួយនឹងបងប្រុសផ្ទាល់តែម្ដងបងចន្ទថាទៅលើការចិញ្ចឹមត្រីអណ្ដៃបាទត្រីដៃមុនបាទត្រីដៃត្រីដៃនេះបងដាក់បានប្រហែលវគ្គមកហើយបងប្រុសច្រើនវគ្គហើយគឺមកមកឆ្នាំមួយឆ្នាំខ្ញុំចិញ្ចឹម2វគ្គ3វគ្គដែរនោះឆ្នាំមួយឆ្នាំបាទតើធ្វើការទីផ្សារយ៉ាងម៉េចដែរនៅទីនេះបងទីផ្សារមានអីទេគឺខ្ញុំគាត់គង់បានតាម៉ួយ1 1 2នឹងប៉ុន្តែគេយកជាប្រចាំណាយកមួយថ្ងៃបើតាមតូបគេគេលក់មួយថ្ងៃតែ5គីឡូ2គីឡូ3គីឡូបើម៉ួយវាហ្គីតយកដល់5 6ទៅ20 30ដែរពី5ចុះក្រោមបាទបាទពី5ចុះក្រោមគឺបាទអរគុណអញ្ចឹងចង់និយាយថាសម្រាប់ប្រជាជនជាទូទៅលោកមិនសូវជាដឹងការចំរបស់យើងបានទេប៉ុន្តែម៉ួយដែលប្រចាំរបស់យើងគឺថាគាត់តម្រូវការរហូតទីផ្សារតម្រូវការបាទបាទនៅក្នុងការចិញ្ចឹមត្រីដីតាំងពីបងចូលវគ្គសិក្សាជាមួយសាលាកសិករក្តីសង្ឃឹមគឺចិញ្ចឹមសត្វទូទៅបាទទូទៅចិញ្ចឹមបងប្អូនប្រជាពលរដ្ឋខ្លះថាចិញ្ចឹមសត្វទូទៅហ្នឹងស្អីគេពីសាលាកសិករក្តីសង្ឃឹមអញ្ចឹងបើតាមដានទស្សនាជាមួយនឹងកម្មវិធីបងប្អូននឹងបានដឹងហើយតែជាពិសេសបើចង់ដឹងទៅសិក្សារៀនសូត្របាទហើយបើចង់អនុវត្តដូចបងប្រុសក៏ទៅសិក្សាដែរមិនអាចគាត់ទៅមើលយកមកអនុវត្តបានទេត្រូវបងប្រុសពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីដីបទពិសោធន៍ច្រើនវគ្គច្រើនសាមកហើយនេះបងគិតថាមានការលំបាកការងារស្រួលយ៉ាងម៉េចដែរការចិញ្ចឹមត្រីដីទីជាមិនលំបាកអីប្រមាណទេគឺគាត់ថាយើងនៅនេះវារៀងខ្វះខាតទឹកបន្តិចដោយសារខែផ្សាយើងមិនខ្វះទេបើខែប្រាំងយើងយកដូរទឹកញាប់ពេកវាវាខ្វះខាតទឹកចុកថ្លៃភ្លើងច្រើនអញ្ចឹងណាគ្រូបាទយើងយកប្រភពទឹកពីខាងណាមកវិញបងពីដងខែប្រាំងបូមពីដងឡើងពីដងបាទបាទមកខែផ្សាយើងបានទឹកភ្លៀងទប់ពង្ហូតបានដោះស្រាយបានតិចតូចខ្លះដែរខែផ្សាដល់ខែហ្នឹងចាប់ពីខែហ្នឹងទៅរៀងវេទនាទឹកបន្តិចណាបាទចាប់ដើមរដូវប្រាំងយកមកហើយពីប្រភពទឹកគ្រូបាទយើងប្រើប្រាស់ទឹកដងអត់ជាបញ្ហាទេសម្រាប់ផ្ដល់ទៅត្រីចិញ្ចឹមរបស់យើងមានអីទេខ្ញុំបូមស្តុកសិនស្តុកផងហើយបូមលាយគ្នាផងបូមស្តុកបង្ហូរនេះដូចខ្ញុំបានឃើញបង្ហូរអញ្ចឹងខ្ញុំបង្ហូរដាក់ខ្លះទៅបូមបដើបង្ហូរទឹកនឹងបដើទៅដូរវាមិនឲ្យអស់ពេកអញ្ចឹងណាបាទបាទអរគុណបងឥឡូវនេះយើងពាក់ព័ន្ធជាមួយនឹងពូជដែលយើងយកមកចិញ្ចឹមនេះវិញយើងខ្ញាស់ដោយខ្លួនឯងឬមួយក៏យើងនៅទិញពូជនៅលើពីគេទីនៅទិញពូជពីគេដែរគ្រូខ្ញុំបាទហើយគាត់បាន
ចេះពញាស់ដែរបាទក្នុងអាងយើងនេះពូជដាក់បានប្រហែលថ្ងៃមកហើយបងប្រុសមើលចូលបានពីសក្តានពីមួយថ្ងៃបាទទាន់បានមួយខែទេគឺនៅបាទទំហំដែលយើងយកមកដាក់ក្នុងស្រះដើម្បីឲ្យមានភាពល្អប្រសើរសម្រាប់អ្នកចិញ្ចឹមក៏ដូចជាបងប្រុសយើងយកទំហំប្រហែលប៉ុណ្ណាយកមកដាក់ក្នុងអាងចិញ្ចឹមរបស់យើងឬមួយស្រះចិញ្ចឹមរបស់យើងបងប្រុសដើម្បីឲ្យវាល្អកុំឲ្យខាត់បងពូជឬមួយក៏ជាពិសេសគឺការថែទាំយើងចាប់បានលក់ទៅកាន់ទីផ្សារបាទបាទយើងតាមអាងរបស់យើងដែរគឺយើងកណែមើលដល់តាមលោកគ្រូបានពង្រែពង្រៀនមកថា1គីឡូត្រីដាក់បាន1ម៉ែត្រត្រីដាក់បានទៅ50 60ទៅ100ត្រីអញ្ចឹង1ម៉ែត្រអាងបាទ1ម៉ែត្រ1ម៉ែត្រគូបបាទបាទរបស់យើងវាតតឹង3បដោយ6អញ្ចឹងវា12ម៉ែត្រវាស្មើនឹងបើយើងនេះខ្ញុំដាក់ត្រីច្រើនដែរវាចូល10គីឡូយើងចរនាកូនទៅ1គីឡូ200 10គីឡូវាចូល2000ត្រីហ្នឹងមកអាងបាទបាទវាលើកផែនការហើយគាត់តែយើងដោះដូរទឹកឲ្យបានញាប់បន្តិចទៀតជាពិសេសការផ្ដល់ចំណីឲ្យបានបាទការចំណីអីឲ្យបានដិតដល់បន្តិចទៅវាធំលូតលាស់អញ្ចឹងសម្រាប់ត្រីនេះដែលយើងដាក់បានពីប្រហែលជា2សប្ដាហ៍បន្តិចបន្តួចហ្នឹងទំហំប្រហែលជាប៉ុណ្ណាដែរបងប្រុសនេះនេះដែលចំណីដែលយើងទៅដាក់ហ្នឹងប៉ុណ្ណាមេដៃឲ្យដែរមើលកាលខ្ញុំទិញ10លីឥឡូវវាចូល20លីជាងឲ្យដែរគូបាទទូរទស្សន៍ទីជននេះគឺជាអាងចិញ្ចឹមត្រីរបស់បងប្រុសដែលយើងយកពីកន្លែងភ្ញាស់មកយកមកដាក់ក្នុងអាងស្តុកសិនដើម្បីឲ្យគាត់ស៊ាំជាមួយនឹងអាងនឹងហើយបន្ទាប់មកបានយើងប្រឡែងចូលស្រះបាទយើងប្រឡែងចូលស្រះបាទហើយក្នុងនោះបងប្រុសការផ្ដល់ចំណីទៀតសោះតើយើងផ្ដល់ចំណីសម្រាប់រហូតដល់ការលក់ចេញទៅកាន់ទីផ្សារឬមួយក៏យើងមានការប្រែប្រួលការផ្ដល់ចំណីដែរនៅពីទូចហ្នឹងឲ្យចំណីសម្រាប់ដល់ពេលនេះខ្ញុំបានបាយទៅដាក់កាស៊ីណូគេរោងចក្រតែនេះបាទឥឡូវឲ្យស៊ីបាយរោងចក្រផងនិងចំណីសម្រាប់ផងនៅលាយគ្នាមិនទាន់ផ្ដាច់ទេគូនៅទូទូអញ្ចឹងអាហ្នឹងយើងទៅយកមកបាទបាទយើងទៅយកមកពង្រៀនយកឲ្យស៊ីបាយខ្លះឲ្យស៊ីចំណីផងបាទពាក់ព័ន្ធជាមួយនឹងការមកផ្សំនេះយើងប្រហែលខែយើងបញ្ចេញទៅដាក់ស្រះហើយការផ្ដល់ចំណីបន្តមកទៀតនោះថាតើការរីកធំធាត់វាខុសផ្លៃគ្នាជាមួយនឹងចំណីសម្រាប់ទេសម្រាប់ចំណីដែលយើងផ្ដល់មកពីការផ្សំគុំដែលយើងចេះពីសាលាមកបាទបាទចំណីផ្សំបង្គំនឹងបើថាបាយនឹងដាក់ទៅក្នុងស្រះវាមានការលូតលាស់ធំជាងនៅក្នុងអាងបាទបាទហ្នឹងហើយបើថាអាងក្នុងស្រះវាតលាយអញ្ចឹងណាគ្រូបាទបាទទូរទស្សន៍ជនឃើញថានេះគឺជាបទពិសោធន៍មួយរបស់បងប្រុសអញ្ចឹងបន្ទាប់ពីបានទទួលការបណ្ដុំបណ្ដាលពីសាលាកសិកក្តីសង្គមយកមកអនុវត្តគឺថាលើការចិញ្ចឹមត្រីដៃនេះគឺថាបងចាំបានយើងថាមិនបាន 100% ក៏បាន 80 ទៅ 90% ហើយសម្រាប់លក់ទៅកាន់ទីផ្សារសម្រាប់ប្រជាពលរដ្ឋរបស់យើងនៅទីនេះវិញបងប្រុសយើងមិននិយាយអំពីពាក់ព័ន្ធទៅនឹងការចិញ្ចឹមទេការផ្ដល់ទាំងចំណីសម្រាប់រួចរួមជាមួយនឹងចំណីរួមផ្សំដែលយើងបានទទួលការបណ្ដុំបណ្ដាលពីសាលាមកសម្រាប់សាច់វិញតើមានការលើកឡើងជាមតិយោបល់យ៉ាងណាខ្លះដែរសម្រាប់ប្រជាពលរដ្ឋដែលទទួលទានត្រីសម្រាប់ការចិញ្ចឹមរបស់យើងសម្រាប់ការទទួលទានត្រីបាទអ្នកដែលទទួលទានគាត់មានស្ងោចសើថាសាច់ល្អឆ្ងាញ់ដូចត្រីដែលយើងចាប់ពីបឹងធម្មជាតិដែរឬមួយយ៉ាងបាទគាត់ថាល្អជាងត្រីគេមកពីខាងនោះក៏យកទៅវះងៀតអីចឹងក៏គាត់ថាត្រីគេវាមានវះទៅវាទឹកច្រើនអេច្រើនណាវាបាត់គីឡូច្រើនដល់បើយករបស់ខ្ញុំទៅវារឹងវាដូចជាយើងចាប់ពីបឹងធម្មជាតិបាទហ្នឹងហើយវាវះទៅវាអត់ត្រូវបាត់គីឡូអញ្ចឹងបាទត្រូវបាត់គីឡូដូចជាតែលក់តាមរបស់ខ្ញុំទៅអាត្រីវៀតណាមហ្នឹងកាលណាបើយើងរកមិនមានឲ្យគេគេយករបស់ផ្សេងបាទហ្នឹងហើយដល់យើងរបស់មានគាត់យករបស់យើងហើយបាទព្រោះយើងជម្រើសទី1បាទយើងជម្រើសទី1បាទតែអាស្រ័យលើតើយើងគុតគង់ទៅកាន់ទីផ្សារបានដែរបាទហ្នឹងហើយ
បាទអរគុណណាស់ទូរទស្សន៍ជីវជនឃើញថានៅទីនេះបាទក្នុងទឹកដីស្រុកចន្ទ្រាខេត្តស្វាយរៀងនេះឃើញថាបងប្រុសមួយរូបដែរហើយក៏មិនមែនមានតែបងប្រុសដែរមានអ្នកចំច្រើនដែរពីព្រោះធ្លាប់បានធ្វើបទសម្ភាសន៍បងប្អូនរបស់យើងដែលទៅបន្តការសិក្សាពីសាលាកសិកក្តីសង្គមយកមកអនុវត្តដូចគ្នាអញ្ចឹងនៅក្នុងស្រុកចន្ទ្រានេះក៏មានសិក្ខាកម្មដែលបានទទួលការបណ្ដុំដាលពីសាលាកសិកក្តីសង្គមច្រើនដែរដែលយកមកអនុវត្តលើការចិញ្ចឹមប៉ុន្តែរស់នៅក្នុងឃុំផ្សេងគ្នាយើងកំលៀតពីគ្នាអត់ដឹងថាតើបងប្អូនណាចិញ្ចឹមអីចិញ្ចឹមអីហើយបងប្រុសមិនត្រឹមតែជាសិក្ខាកម្មមួយរូបដែលបានទទួលការបណ្ដុំដាលយកមកអនុវត្តលើការចិញ្ចឹមនិងដាំនោះទេហើយក៏ជាអាជីវករមួយរូបដែលលក់គ្រឿងសំណង់នៅទីនេះនេះគឺជាការឆ្លៀតឱកាសមួយដ៏មានតម្លៃរបស់បងដើម្បីចូលរួមនៅក្នុងការផ្ដល់នៅកម្រិតជីវភាពគ្រួសារបន្ថែមទៀតបងប្អូនខ្លះតែគាត់លក់គ្រឿងសំណង់ប៉ុណ្ណឹងហើយគាត់ជិលខ្វល់រឿងកសិកម្មប៉ុន្តែនេះចំណងចំណូលចិត្តបាទចំណងចំណូលចិត្តហេតុអីបានបងមាននិស្ស័យលើបញ្ហាកសិកម្មតាំងពីយូរហើយគាត់តាំងពីមិនទាន់បានទៅរៀនសាលាកសិកករមកហ្នឹងខ្ញុំបានមានចំចំដែរបាទមានចំនៅស្រះក្រៅនោះវាបរាជ័យដល់ច្រើនដែរបានខ្ញុំទៅរៀននៅសាលាបានគ្រូបរិញ្ញាបត្រមកបាទបរិញ្ញាបត្រមកហ្នឹងបានដាក់ចុះទៅវាដុះឡើងដែរវាមិនបាន 100% ទេបានហែហែយើងមកទៅថ្ងៃហ្នឹងទៅគ្រូបាទកាលនោះយើងជួបហានិភ័យអីខ្លះដែលពេលមុននឹងទៅដល់សាលាហើយយើងបានមកធ្វើការអនុវត្តបន្តនេះមុនវាជួបហានិភ័យវាទឹកផងហើយចំណៃយើងអត់បានគត់គង់ឲ្យវានេះហើយយើងចាំតាមបានតាមបានអញ្ចឹងណាគឺដាក់ទៅមានឲ្យស៊ីមានឲ្យទៅបាទដល់អញ្ចឹងវាត្រីយើងក៏វាមិនលូតលាស់តាមនងដែរអញ្ចឹងតាមការចង់បានបាទហ្នឹងហើយចេះតែឆ្ងល់ហេតុអីត្រីអត់រីកត្រីអត់ធំហើយដល់ដល់ត្រូវដែរយើងអាចចាប់បានចាប់ទៅមិនដឹងត្រីនៅណាបាត់ពូជអស់លីងក៏មានដែរបាទបាត់អស់ហ្មងបាទអរគុណឥឡូវនេះយ៉ាងម៉េចដែរបងបន្តពីបានទទួលការបងយើងរៀនសាលាកសិករក្តីសង្ឃឹមមកឃើញថាត្រីយើងវាមិនសូវបាត់ទេអានោះវាវាមិនលែងរឿងងាប់ហ្នឹងបាទវាតែតែមានបាទតែតែមិនគាត់ថាវាមិនបាត់ដូចមុនទេហើយចំណីត្រីក៏វាមានការលូតលាស់ធំធាត់អីគេយកទៅហូបទៅគេសើថាំងត្រីនឹងដូចត្រីស្រែអញ្ចឹងហូបទៅអញ្ចឹងបាទរសជាតិដូចគ្នារសជាតិស្វិតដូចគ្នាមែនបាទបាទអរគុណនេះគឺជាអ្វីដែលជាការលើកឡើងរបស់បងប្រុសបាទទូរទស្សន៍ជនចឹងឃើញថាអ្វីដែលសំខាន់ទូរទស្សន៍ជនក៏ដូចជាប្រជាពលរដ្ឋទាំងអស់ប្រសិនបើចង់បានគេហៅថាវិការមួយផ្នែកនៃរបបប្រចាំថ្ងៃដូចជាវិស័យកសិកម្មគេថាយើងអត់ចាក់ឆ្ងាយពីផ្ទះបងនៅមុខមានលក់គ្រឿងសំណង់នៅក្រៅផ្ទះមានទាំងដំណាំរួមជាមួយនឹងការចិញ្ចឹមអញ្ចឹងគេហៅថាបើទោះជាការចិញ្ចឹមនេះមិនបានយកទៅធ្វើជាអ្នកមានអ្នកបានក៏យើងអាចជួយទប់ទល់ជាមួយនឹងការហូបចុករបស់យើងបានដែរបាទទោះបីជាមិនមែនអាជីវកម្មខ្នាតធំក៏យើងអាចគេហៅថានេះជាចំណងចំណូលចិត្តប៉ុន្តែមិនមែនធ្វើទៅទាំងខាតដើមទេគឺយើងបានមកវិញដោយសារតែគឺការមានចំណេះដឹងពិតប្រាកដហើយទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវពីសាលាកសិករក្តីសង្គមយកមកអនុវត្តមិនហាមគាត់ថាបងប្អូនត្រូវតែចិញ្ចឹមត្រូវតែទៅរៀនទេប៉ុន្តែប្រសិនបើយើងចិញ្ចឹមមិនរៀនគឺបរាជ័យកើតមានឡើងហើយអរគុណបងប្រុសដែលបានផ្ដល់បទពិសោធន៍ជាមតិចុងក្រោយមានអ្វីផ្ដាំផ្ញើដល់ទូរទស្សន៍ជនមុននឹងសម្រេចចិត្តលើការចិញ្ចឹមឬមួយក៏ការដាំដំណាំរួមសោះបាទជាពិតទៀតនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូហើយនឹងទូទាស់ Town Town ដែលបានយកមកផ្ដិតរូបភាពនៅកន្លែងភូមិកន្លែងខ្ញុំផ្ទាល់ក៏សូមពៀវនាងដល់បងប្អូននៅក្នុងភូមិនៅក្នុងទូទាំងប្រទេសដែរបើមានថាដីទំនេរអីយើងកុំទុកឲ្យវានៅសល់ដាំជាតណែតណាំឬមួយចិញ្ចឹមត្រីជាអាងឬមួយជាតង់អីក៏បានហូបដែរហ្នឹងហើយហើយក៏វាអាចកាត់បន្ថយយើងទិញគេអញ្ចឹងណាចង់ឲ្យបងប្អូនយើង
មានដីសល់អញ្ចឹងយើងធ្វើអាងតូចឬមួយក្នុងលូក្នុងអីតង់ផ្លាស្ទិកឥឡូវគេលក់ច្រើនណាស់ហ្នឹងហើយយកមកដាក់មកតង់ពីរតង់លេងគ្រាន់ចាំលំហែកាយអញ្ចឹងទៅបើមិនបានលក់ដោះដូរអីក៏បានគាត់គន់ក្នុងគ្រួសារយើងអញ្ចឹងដែរប៉ុន្តែក៏មានចំណេះដឹងដែរបាទមានចំណេះដឹងខ្លះៗដែរបើបងប្អូនថាហើយចង់ចាំទៅត្រង់ត្រីធំយើងទៅរៀនសិនទៅនៅសាលាកខក្តីសង្ឃឹមបើយើងដាក់ចុះចិញ្ចឹមត្មងរៀនគ្មានគ្រូវាជួបហានិភ័យច្រើនណាស់បាទយ៉ាងណាបើមានគ្រូក៏គ្រាន់បើដែរបាទអរគុណបងប្រុសដែលបានផ្ដល់បទសភាទរទេសនិជនជាទីមេត្រីបន្តទៅជួបជាមួយលោកគ្រូសាលាកសិករក្តីសង្ឃឹមថាតើការចិញ្ចឹមគួរតែអនុវត្តដោយវិធីណាដើម្បីឲ្យទទួលបានផលល្អសម្រាប់អ្នកចិញ្ចឹមក៏ដូចជាបងប្អូនដែលចង់ធ្វើអាជីវកម្មទៅលើវិស័យកសិកម្មនេះបាទសូមជម្រាបសួរបាទជម្រាបសួរបាទលោកសុខសប្បាយជាទីបាទអរគុណបាទសុខទុក្ខសុខឡងអរគុណលោកគ្រូហើយថ្ងៃនេះយើងសូមធ្វើបទសភាជាបន្តទៀតជាមួយលោកគ្រូបាទទរទេសនិជនពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីដែរតើទរទេសនិជនបន្តពីបានតាមដានស្ដាប់ជាមួយបទសភាពីខ្ញុំបាទទៅលើសិក្ខាកម្មដែលបានយកទៅការចិញ្ចឹមជាពិសេសអនុវត្តទៅលើការចិញ្ចឹមត្រីដែរបន្តពីទទួលការបណ្ដុះបណ្ដាលឃើញថាសិក្ខាកម្មរបស់យើងប៉ុន្មានវគ្គចុងក្រោយនេះឃើញសិតតែជាសិក្ខាកម្មដែលទើបតែបណ្ដុះបណ្ដាលហើយយកទៅអនុវត្តតទៅម្ដងអញ្ចឹងឃើញថានេះគឺជាការខិតខំប្រឹងប្រែងនឹងជាការយកចិត្តទុកដាក់របស់សិក្ខាកម្មគ្រប់រូបដែលខិតខំធ្វើយ៉ាងណាមិនរៀថយទោះបីជាការចិញ្ចឹមលើកទី1ឬមួយលើកទី2ការចិញ្ចឹមវគ្គដំបូងមានការឧបសគ្គយ៉ាងណាក៏គាត់នៅតែពុះពៀរដើម្បីធ្វើយ៉ាងណាឲ្យការចិញ្ចឹមនេះគឺទទួលបានភាពជោគជ័យបាទពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីដែរនេះទៀតសោតបាទទ្រទេញជនកន្លងមកកម្មវិធីតែងតែធ្វើបទសភាជាមួយសិក្ខាកម្មច្រើនពាក់ព័ន្ធទៅនឹងការចិញ្ចឹមក្នុងអាងក្នុងថង់ផ្លាស្ទិកក្នុងស្រះគេថាមានគ្រប់បែបយ៉ាងអាស្រ័យទៅលើទីតាំងអំណោយផលផ្ទាល់របស់សិក្ខាកម្មគ្រប់រូបដែលបន្ទាប់ពីសិក្សាទៅយកទៅអនុវត្តហើយនៅក្នុងនោះការចិញ្ចឹមត្រីដែរនៅកម្ពុជារបស់យើងបច្ចុប្បន្នលោកគ្រូតាតាយើងត្រីចិញ្ចឹមត្រីចិញ្ចឹមដែលជាប្រវត្តិអ្នកខ្លះមួយចំនួននៅតែសូម្បីតែទៅលើការជ្រើសរើសក្នុងការទទួលទាននៅឡើយបាទនៅមានកម្រិតនៅឡើយជាពិសេសអ្នកមួយចំនួនទៅគាត់ឡើងគិតទៅពីបញ្ហាត្រីចិញ្ចឹមព្រោះថាគាត់ហូបទៅវាដូចតែគ្នាហើយណាមួយមានអនាម័យល្អទៀតសោះយើងមានប្រមាណប្រភេទនៃការចិញ្ចឹមត្រីអណ្ដែងនេះពីព្រោះអីប្រវត្តិខ្លះក៏អត់ដឹងថាមានប្រភេទត្រីអណ្ដែងខ្មែរយើងដូចជាប្រភេទត្រីអណ្ដែងរឹងអណ្ដែងទុនអីចឹងទៅតើបច្ចុប្បន្នពូជដែលយើងចរាចរក្នុងការចិញ្ចឹមក្នុងកម្ពុជារបស់យើងយើងប្រភពមកពីខាងណាឲ្យប្រកាសឬមួយក៏យើងអាចគេអាចសិក្ខាកម្មអាចវគ្គត្រីពិសេសទៅក៏អាចប្រកាសពូជដល់ខ្លួនឯងបាទបាទអរគុណលោកសភ័ក្រក្នុងការសួរលើសំណួរពីពូជបាទក្នុងការចិញ្ចឹមពូជត្រីនេះគឺយើងមាន3ប្រភេទពូជបាទទី1គឺប្រភេទពូជនាំចូលដែលគេហៅថាពូជអាហ្វ្រិកដែលបងប្អូនកសិករគាត់ស្គាល់ឡើយអ្នកខ្លះស្គាល់អ្នកខ្លះមិនទាន់ស្គាល់ទេពូជអាហ្វ្រិកគឺវាមានរូបរាងពណ៌សម្បល់ពណ៌ខ្មៅនឹងត្រីនោះមានដងខ្លួនវែងហើយធំបាទពូជអាហ្វ្រិកហើយទី2គឺជាពូជកូនកាត់ពាក្យថាពូជកូនកាត់នេះគឺយើងយកបេបាអនឡាញទុនយើងទៅប្រកាសជាមួយនឹងអនឡាញអាហ្វ្រិកវាបានជាកូនកាត់បាទអញ្ចឹងកូនកាត់នេះការចិញ្ចឹមវាលូតលាស់មធ្យមបាទយឺតជាងដៃអាហ្វ្រិកហើយបន្ទាប់មកបានយើងហៅឈ្មោះដៃទុនដែលជាប្រវត្តិយើងនិយមចូលចិត្តទទួលទានហៅថាដៃសាច់លឿននឹងដៃទុនបាទអញ្ចឹងដៃនឹងគឺមាននៅក្នុងស្រុករបស់យើងតែប្រជាកសិករដែលគាត់ជាអ្នកភ្ញាស់គឺការភ្ញាស់ត្រីដៃគឺមិនសូវពេញនិយមទេក្នុងការភ្ញាស់ត្រីដៃទុនដោយសារលទ្ធផលនៃការភ្ញាស់បានអបរិមាណកូនតិចអញ្ចឹងការលក់ឡើងលើទីផ្សារគឺគាត់មានកម្រិតមួយទៅថ្លៃខ្ពស់ជាងដៃអាហ្វ្រិកបាទដូច្នេះទេការភ្ញាស់សពថ្ងៃចរាចរដែលល្អហើយជាទូទៅកសិកររបស់យើងមានតាមតំបន់ខ្លះទៅគេនិយមទទួលទាននៅដៃអាហ្វ្រិកតំបន់ខ្លះទៅគេទទួលទាននៅដៃកូនកាត់តំបន់ខ្លះទៅក៏គេទទួលទាននៅដៃដៃទុនដែលថាដៃលឿននោះបាទ
អរគុណជាការពិតបាទទ្រទេញជនឥឡូវនេះតម្រូវការការកម្មង់ពជាទិញពូជគឺមានសារៈសំខាន់ណាស់សម្រាប់ពជាកសិកររបស់យើងក្នុងពេលបច្ចុប្បន្នបាទសម្រាប់សាលាវិញដែលនៅក្នុងនោះក្នុងកម្មវិធីសិក្សាគឺមានវគ្គពិសេសគេថាវគ្គចិញ្ចឹមត្រីបាទដូចជាត្រីដែងវគ្គត្រីដែងពិសេសទាំងនោះតើវាមានសារៈសំខាន់ទេសម្រាប់សិក្សាកម្មបាទបាទចំពោះឯកទេសត្រីដែងនេះគឺមានសារៈសំខាន់សម្រាប់កសិករគាត់ចេះពីការចិញ្ចឹមសត្វត្រីហើយតែគាត់មិនទាន់ចេះភ្ញាស់អញ្ចឹងគាត់អាចរៀនទៅលើការជំនាញភ្ញាស់ត្រីដែងអញ្ចឹងនៅក្នុងជំនាញភ្ញាស់ត្រីដែងនេះយើងតម្រូវឲ្យកសិកររបស់យើងចេះទាំងភ្ញាស់ត្រីដែងហើយចេះទាំងធ្វើការចិញ្ចឹមដើម្បីរកពូជហើយគ្រប់គ្រងទីផ្សារហើយខ្ញុំក៏សូមអំពាវនាវដែរដល់កសិករយើងទាំងអស់មេត្តាក៏មើលដោយមិនច្បាស់ហើយនាំគ្នាចាប់ដើមធ្វើវាធ្វើឲ្យខាត់បងពេលវេលាដូចសារទី1ខាត់បងទៅលើពេលវេលាទី2ខាត់បងទៅលើដើមទុនដែលបងប្អូនបានពិសោធន៍ហើយមិនបានគល់ផលធ្វើឲ្យខាត់បងគ្រប់បែបយ៉ាងទាំងអស់ហើយអ្វីដែលសំខាន់នោះពេលដែលបងប្អូនពិសោធន៍ដល់គ្មានចំណេះដឹងនេះវាធ្វើឲ្យការផលិតបានជួនកាលផលិតបានតែបរិមាណកូនវានៅតិចអញ្ចឹងហើយដែលធ្វើឲ្យការផលិតកូនមានតម្លៃខ្ពស់ឡើងបាទអញ្ចឹងទេការចិញ្ចឹមគឺយើងតម្រូវឲ្យកសិកររបស់យើងចង់បានប្រយោជន៍ល្អគឺទី1ត្រូវឲ្យគាត់រៀនដើម្បីយកចំណេះដឹងធ្វើការផ្ញាស់កូនត្រីនឹងបាទដោយសារកូនត្រីណៃសប្តាហ៍ថ្ងៃនេះគឺមានតម្លៃទីផ្សារល្អហើយម្យ៉ាងទៀតប្រជាពលរដ្ឋដែលគាត់រៀនចិញ្ចឹមនិងរៀនភ្ញាស់ត្រីណៃនេះវាប្រៀបបីដូចជាជួយចំណាយមួយដល់រដ្ឋាភិបាលដែរដើម្បីការទប់នឹងការនាំចូលកូនពីបរទេសហើយជួយសម្រួលដល់ការចិញ្ចឹមដល់ប្រជាកសិករដែលគាត់គ្មានចំណេះភ្ញាស់គាត់ចេះតែចិញ្ចឹមអញ្ចឹងការយើងទិញក្នុងស្រុកចរាចរក្នុងស្រុកទី1វាបានបាត់បង់នៅកាត់បន្ថយការបាត់បង់នៃកូនពូជទី2ចំណេញពេលវេលានៃការចិញ្ចឹមដោយសារកូនពូជក្នុងស្រុករបស់យើងរៀនទៅតាមបច្ចេកទេសគ្រប់គងពូជបានល្អការចិញ្ចឹមវិវត្តលឿនបាទវិវត្តលឿនអញ្ចឹងកាត់បន្ថយពេលវេលានៃការចិញ្ចឹមបើកាត់ពេលវេលានៃការចិញ្ចឹមបានបានន័យថា FCR របស់វាបាទចំនួនគីឡូក្នុងមួយចំណីចំណី1គីឡូត្រូវបានសាច់1គីឡូឬក៏ចំនួននេះគឺវាប្រើរយៈពេលខ្លីបើមិនជាយើងយកត្រីដែលធំធាត់មិនល្អពូជមិនល្អវាធ្វើឲ្យរយៈពេលចិញ្ចឹមនោះវាវែងកាលណាចិញ្ចឹមវិញវាត្រូវចំណាយទៅលើចំណីខ្ពស់តែកសិករយើងសពថ្ងៃមានវិបត្តិទៅលើការចិញ្ចឹមត្រីគ្រប់ប្រភេទមិនថាត្រីទេសត្វអីក៏ដោយបើមានបញ្ហាទៅលើការចិញ្ចឹមរយៈពេលវែងដល់ពេលយើងទូទាត់ថ្លៃដើមខ្ពស់ដូច្នេះគាត់មិនអាចគ្រប់គងទៅលើទីផ្សារដើម្បីគ្រប់បានអញ្ចឹងខ្ញុំសូមឲ្យកសិកររបស់យើងងាកមករកចំណេះដឹងដើម្បីគិតពីពេលវេលានៃការប្រមូលផលកុំប្រើពេលវេលាវែងកាលណាប្រើពេលវេលាវែងក្នុងការចិញ្ចឹមបានន័យថាតម្លៃថ្លៃដើមរបស់យើងវាខ្ពស់ដោយសារយើងអត់មានចំណេះដឹងក្នុងការបង្កើតពូជបាទបាទជាការពិតណាស់បាទទស្សនវិជ្ជាជនជាទីមេត្រីឥឡូវនេះបើតាមអ្វីដែលសាលាផ្ដល់នៅវគ្គបណ្ដុះបណ្ដាលជាវគ្គខ្លីៗបាទបើវគ្គខ្លីៗសម្រាប់បង្រៀនដល់សិក្ខាកាមដែលមានចំណូលចិត្តលើការចិញ្ចឹមក៏ដូចជាការដាំនេះគឺជាផ្នែកមួយនៃសាលាចូលរួមជាមួយរាជរដ្ឋាភិបាលក៏ប៉ុន្តែអ្វីដែលសំខាន់គឺជាបរិបទតើប្រជាពលរដ្ឋរបស់យើងមានគិតដល់ថាតើយើងត្រូវការចំណេះដឹងមុននឹងយើងយកទៅធ្វើការអនុវត្តបានទេហើយចំណុចសំខាន់ណាស់ដូចដែលបងប្អូនជាប្រវត្តិមួយចំនួនដែលជាសិក្ខាកម្មដែលធ្លាប់ការបរាជ័យលើការចិញ្ចឹមជាច្រើនមកហើយដែលគាត់បថយបឋមក្នុងការចិញ្ចឹមតាមរយៈការមើលឃើញដោយមិនបានទទួលបាននូវចំណេះដឹងយកទៅអនុវត្តនោះនៅក្នុងនោះផងដែរបាទទ្រទេជនសាលាគាត់ចង់ឲ្យបងប្អូនជាប្រវត្តិដើម្បីជាកម្មវិធីចង់ឲ្យបងប្អូនជាប្រវត្តិគេហៅថាកម្មវិធីនេះគឺគាត់ចង់ឲ្យយើងស្វែងយល់អំពីវិស័យកសិកម្មនិងជាការជំរុញបន្ថែមនៅចំណេះដឹងមួយផ្នែកបាត់មិនមែនទាំងស្រុងដើម្បីឲ្យបងប្អូនយកទៅអនុវត្តបានហើយអ្វីដែលសំខាន់គឺតើតើយើងមកជួបជាមួយសាលាឬមួយទីកន្លែងណាដែលយើងចាត់ទុកថាជាកន្លែងដែលបំដៅទទួលបាននូវចំណេះដឹងពិតប្រាកដយកទៅអនុវត្តពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីណៃនេះទៀតសោតលោកគ្រូពាក់ព័ន្ធជាមួយនឹងកតាពូជដូចដែលកម្មវិធីបានលើកឡើងដែលលោកគ្រូបានធ្វើការជម្រាបជូនចង់ឲ្យសិក្ខាកម្មរបស់យើងមិនត្រឹមតែចេះចិញ្ចឹមទេចេះបកាត់ពូជដល់ខ្លួនឯងផលិតពូជមកដោយខ្លួនឯងជាផលចំណេញមួយច្រើនសម្រាប់
សិក្ខាកាមក៏ដូចជាកសិកររបស់យើងក្នុងនោះទៀតសតកត្តាចំណីអាហារនេះក៏ជាការចាំបាច់ដែរបច្ចុប្បន្ននេះដោយសារតែទីផ្សារចំណីអាហារដែលយើងនាំចូលផងផលិតនៅក្នុងស្រុកនៅក្នុងតម្លៃមួយដែលខ្ពស់ថែមទៀតនោះធ្វើឲ្យអ្នកចិញ្ចឹមភាគច្រើនជួបនៅបញ្ហាដែរដោយសារកន្លែងពេលខ្លះត្រីទីផ្សារជន់ពេកធ្លាក់ទាបធ្វើឲ្យក្រតែមកទុបទល់វាអត់បានផលចំណេញអញ្ចឹងដើម្បីផលចំណេញសម្រាប់អ្នកចិញ្ចឹមគ្រប់រូបគួរតែអ្នកចិញ្ចឹមមានអ្វីដែលជួយក្នុងការទុបស្កាត់នៅពេលដែលទោះបីជាតម្លៃត្រីធ្លាក់ប៉ុណ្ណាក៏យើងក៏អាចចិញ្ចឹមទៅវាអាចទទួលបាននៅប្រាក់កម្រៃមួយបាទអរគុណសុភ័ក្រចំណុចនេះគឺជាចំណុចសំខាន់ដែលសាលាយើងតែងតែយកចិត្តទុកដាក់ដែលមានខ្ញុំសេចក្តីមិនហូតប្រងប្រែងធ្វើយ៉ាងណាដើម្បីជួយសម្របសម្រួលការងារនេះដល់ប្រជាពលរដ្ឋព្រោះឯប្រជាពលរដ្ឋរបស់យើងអ្នកដែលចិញ្ចឹមមិនបានផលយើងកុំបាច់គិតពីរឿងគាត់ទេដោយសារគាត់មិនទាន់មានចំណេះដឹងតែអ្វីដែលសំខាន់គឺអ្នកដែលមានចំណេះដឹងហើយគាត់ចិញ្ចឹមត្រីបានជោគជ័យទៅលើការចិញ្ចឹមប៉ុន្តែគាត់មានហានិភ័យទៅលើទីផ្សារបាទប៉ុន្តែជាទូទៅកសិករឲ្យតែគាត់យល់ពីរបៀបនៃការប្រើប្រាស់ដូចខ្ញុំបានច្រើនតែលើកឡើងដោយសារតែបញ្ហាដែលវាមានបញ្ហានោះពាក់ព័ន្ធទៅលើតម្លៃសាច់ដើមខ្ពស់ទី1កសិករអត់ទាន់ចេះប្រើធនធានទាំង3ដែលយើងមានបាទកម្លាំងពេលវេលានិងទីតាំងបន្ទាប់ពីមានអានឹងហើយចេះប្រើប្រាស់នឹងហើយគាត់មិនទាន់បានចេះប្រើប្រាស់លើកាកសំណល់មុខរបរគោលដៅរបស់គាត់អញ្ចឹងយើងត្រូវចេះប្រើប្រាស់កាកសំណល់មុខរបរគោលដៅចេះប្រើកាកសំណល់នៃពេលវេលាចេះប្រើប្រាស់កាកសំណល់របស់ពលកម្មនិងចេះប្រើប្រាស់ទៅលើកាកសំណល់លើទីតាំងដែលគាត់បានបង្កើតឡើងហើយចំណុចទាំងអស់នេះដែលជាចំណុចមួយដែលយើងចូលរួមរងគ្នាដើម្បីទប់ទៅលើទីផ្សារយើងឲ្យបានហើយខ្ញុំសូមឲ្យដើម្បីទប់លើការទីផ្សារបាទបងប្អូនទីមួយការចិញ្ចឹមត្រីត្រូវមានចំណេះដឹងចំណេះដឹងគឺជារឿងមួយដែលមូលដ្ឋានគ្រឹះក្នុងការបង្កើតមុខរបរទី2បងប្អូនត្រូវតែគ្រប់គ្រងសត្វធ្វើយ៉ាងណាកាត់បន្ថយការបាត់បង់ចំនួនសត្វទី3គឺយើងជំរឿនការធំធាត់របស់សត្វឲ្យមានរយៈពេលមួយដែលយើងត្រូវសិក្សាឧទាហរណ៍ថាត្រីដែលខ្ញុំផ្ដល់ឲ្យកសិករទាំងអស់ចិញ្ចឹម SCR បានន័យថាទម្ងន់ចំណី1គីឡូផលិតចំណី1គីឡូចំណីតើយើងផលិតសាច់ត្រីបានប៉ុន្មានហើយក្នុងរយៈពេលប៉ុន្មានត្រូវប្រមូលផលអញ្ចឹងគឺមានការកំណត់ច្បាស់លាស់មួយដែលធ្វើឲ្យបញ្ហានេះមិនមានបញ្ហាកើតឡើងតែបើកសិករយើងអត់ចេះកសិករខ្លះគាត់ចិញ្ចឹមត្រីរហូតដល់6ខែ7ខែឬ8ខែហើយតម្លៃ4000ជាងនេះគឺលក់អត់បានទេបាទធានាថាខាត 100% ទៅហើយអញ្ចឹងទេបងប្អូនត្រូវចូលរួមទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាយើងកាត់បន្ថយថ្លៃដើមឲ្យបានតាមរយៈចំណេះដឹងរបស់យើងយើងត្រូវចេះបត់បែនបាទគ្រប់កលវិទ្យាដែលខ្ញុំបានផ្ដល់ដោយសារការងាររបស់យើងនេះមិនមែននិយាយទៅឲ្យកសិករធ្វើការទេខ្ញុំគ្រាន់តែផ្ដល់ជាកន្លឹះដើម្បីឲ្យមកជួបហើយយើងធ្វើដំណោះស្រាយធ្វើយ៉ាងណាទប់ទីផ្សារឲ្យបានដោយសារកសិករយើងសោកថ្ងៃមានបញ្ហាតែមួយគត់គឺទីមួយគាត់ច្រើនតែនិយាយថាក្រោយពីផលិតត្រីបានហើយលក់អត់ចេញឬក៏គេអត់ទិញឬក៏លក់ដែរតែតម្លៃទាបមិនមែនលក់មិនចេញទេដោយសារតម្លៃត្រីរបស់យើងមានតម្លៃខ្ពស់អញ្ចឹងខ្ពស់ជាងទីផ្សារទីផ្សារគេអត់ទទួលទិញអញ្ចឹងទីផ្សារគេទៅរត់ទិញនៅតំបន់ណាដែលវាអាចទទួលយកបានអញ្ចឹងទេបងប្អូនត្រូវនាំគ្នាសិក្សាត្រឡប់មកវិញយើងវិភាគយើងបែរមុខដាក់គ្នាដើម្បីដោះស្រាយរាល់បញ្ហាដែលកើតឡើងធ្វើយ៉ាងណាឲ្យតម្លៃថ្លៃដើមទៀតដើម្បីឲ្យទីផ្សារគេទទួលយកបាននោះកសិកររបស់យើងត្រូវតែទទួលផលបានជោគជ័យបាទអរគុណលោកគ្រូបាត់នេះគឺជាអ្វីដែលជាកង្វល់របស់បងប្អូនប្រជាពលរដ្ឋដែលជាប្រជាកសិករទី1មុននឹងទៅរកចំណេញចំណេះឲ្យគេថាជាទុកកង្វល់មួយហើយថាមិនដឹងតើបានប្រាក់ចំណូលអីដើម្បីបង្កើនជីវភាពគ្រួសារនៅពេលរកសាលាបានបាត់ដូចជាសាលាកសិករក្រីសិកម្មដែលបានទទួលការបណ្ដុំបណ្ដាលលើសិក្ខាកម្មគ្រប់រូបទទួលបានចំណេះដឹងហើយជាកង្វល់មួយទៀតទៅលើការថែទាំថាតើអាចជោគជ័យទេសម្រាប់ខ្លួនក៏ប៉ុន្តែបើតាមអ្វីដែលកម្មវិធីតែងតែធ្វើបទចម្រៀងគឺថាសិក្ខាកម្មដែលបានទទួលការបណ្ដុំបណ្ដាលត្រឹមត្រូវពីសាលាភាគរយច្រើនណាស់ដែលគាត់ទទួលបានជោគជ័យឲ្យតែសិក្ខាកម្មនោះយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រហើយយកទៅអនុវត្តនេះគឺដោយអ្វីដែលជាការផ្ចិតផ្ចង់
ក៏ប៉ុន្តែអ្វីដែលជាកង្វល់មួយទៀតនៅពេលដែលផលិតបានហើយមិនដឹងថាលក់ទៅណាប៉ះសិនបើទីផ្សារជួបនៅបញ្ហាធ្លាក់ចុះនេះគឺជាបញ្ហាអញ្ចឹងយ៉ាងណាក៏ដោយសាលាតែងតែរកដំណោះស្រាយជូនដល់សិក្ខាកម្មគ្រប់រូបដែលមានទុកកង្វល់ទាំងឡាយពាក់ព័ន្ធទៅនឹងវិស័យកសិកម្មនេះតទៅដល់អរគុណណាស់លោកគ្រូហើយពាក់ព័ន្ធទៅនឹងសាលាវិញដោយថាឥឡូវនេះគឺសិក្ខាកម្មកាន់តែគេហៅថាផ្ដល់នូវភាពទំនុកចិត្តមកលើសាលាហើយមានបរិបទរបស់យើងច្រើនគ្រប់ខេត្តក្រុងកំពុងតែស្វាស្វែងរកសាលាដើម្បីទទួលយកនូវចំណេះដឹងទាំងនេះហើយនឹងនោះបើដែលសិស្សរៀនចប់ទៅសាលាមានអ្វីផ្ដល់ជូនបន្ថែមសម្រាប់សិក្ខាកម្មដើម្បីយ៉ាងណាឲ្យមានភាពចំណេញទៅលើអ្វីដែលគាត់បានខិតខំឲ្យបាទអរគុណលោកសុភ័ក្រនៅបន្ទាប់ពីការសិក្សាដែលកសិករបានមកយកចំណេះដឹងពីសាលាហើយសាលាតែតែឆ្លៀតពេលវេលាដើម្បីចុះដល់លំនៅឋានផ្ទាល់ជួយជំរុញបន្ថែមតាមរយៈការសហការនិងចូលរួមជាមួយនឹងក្រុមប្រព័ន្ធផ្សព្វផ្សាយរបស់ទូទាត់ថោនបាទសាលាតែងតែចូលទៅផ្ទាល់ជាមួយនឹងក្រុមការងារដើម្បីជំរុញបន្ថែមរាល់ចំណុចខ្វះខាតក្រៅពីនោះដើម្បីជួយសម្របសម្រួលក្នុងការបង្កើតមុខរបរកសិកម្មនិងគ្រប់វិស័យនេះការកាត់បន្ថយថ្លៃដើមនៃការផលិតចំណីការប្រើប្រាស់សម្ភារៈអញ្ចឹងក៏សាលាប្រឹងប្រែងដើម្បីប្រើប្រាស់ទៅលើសម្ភារៈកែច្នៃចំណីមានច្រើនមុខបាទជាពិសេសនោះគឺទី1គឺសាលាមានគុតគង់ទៅលើឧបករណ៍សម្រាប់វាស់កំហាប់ទឹកសារធាតុផ្សេងៗកម្ដៅក្នុងទឹកនិងឧបករណ៍សម្រាប់វាស់សីតុណ្ហភាពគ្រប់គ្រងសីតុណ្ហភាពត្រង់ចិញ្ចឹមសត្វបាទនិងថ្នាំកែទឹកបាទព្យាបាលជំងឺសត្វត្រីនិងថ្នាំសម្រាប់ព្យាបាលជំងឺពពោះបាក់សៃគ្រប់ប្រភេទដែរបាទសម្រាប់បងប្អូនដែលមានបញ្ហាតាក់ទងមកខ្ញុំជាបន្ទាន់ដើម្បីដោះស្រាយលើបញ្ហានេះមិនថាសត្វលើទឹកលំនសាសត្វលើគោកនិងសត្វក្នុងទឹកទេហើយក្នុងនោះក៏សាលាមានលក់នៅផ្គត់ផ្គង់នៅថ្នាំសម្រាប់ព្យាបាលជំងឺសត្វនិងអាហារបំប៉នបែបគូការធម្មជាតិក្រៅពីនោះនៅផ្នែកអ្នកដាំដំណាំក៏សាលាមានគុតគង់នៅថ្នាំបណ្ដេញសត្វល្អិតនិងអាហារបំប៉នបែបគូការធម្មជាតិដែលសាលាយើងជាអ្នកផលិតដោយខ្លួនឯងដែលមានឈ្មោះថា BH Cleaner BH 7និង BH 8នេះផ្នែកការដាំដំណាំឯចំណាយការចិញ្ចឹមសត្វគឺយើងមាន S2 351 352និង353និង S+ ក្នុងនោះក៏មានថ្នាំវេជ្ជសាស្ត្រឯចំណាយថ្នាំក្នុងទឹកក៏យើងមានសម្រាប់ជួយកសិករក្នុងនោះក៏យើងមានគ្រប់គ្រងទៅលើពូជដូចជាពូជឃ្មុំពូជដង្កូវដួងពូជ BAF ពូជមាន់ទាគ្រប់ប្រភេទសត្វដែលយើងត្រូវការគ្រប់គ្រងដល់កសិករក៏មាននៅគ្រប់គ្រងសម្ភារៈលទូខ្ជះនិងលក់ទូខ្ជះគ្រប់ប្រភេទដែរក៏ក្នុងនោះក៏មាននៅសម្ភារៈផ្សេងៗទៀតដែលពាក់ព័ន្ធនឹងការចិញ្ចឹមសត្វហើយក៏មិនភ្លេចដែរចំពោះផាសុខភាពរបស់ប្រជាពលរដ្ឋរបស់យើងបាទយើងមានគុណតុកឃ្មុំនិងលំអងឃ្មុំដែលជាសមិទ្ធផលរបស់កសិករខ្មែរយើងរៀនចេញពីសាលាមកគឺសាលាប្រមូលមកវិញដើម្បីធ្វើចែកចាយបន្តចំពោះពាក់ព័ន្ធទាំងអស់នេះហើយក្នុងនោះក៏មានម៉ាស៊ីននិងឧបករណ៍សម្រាប់សូនចំណីវាយបំបែកគ្រាប់ធញ្ញជាតិបាទហាន់បន្លែទំពាមេឈើបាទកិនផ្លែជាកន្ទក់និងកិនសកៃដូងកិនឆ្អឹងនេះគឺយើងសាលាមានគុតគុំដើម្បីធ្វើយ៉ាងណាជួយសម្របសម្រួលដោយប្រជាកសិករយើងបង្កើតការងារហើយកាត់បន្ថយថ្លៃដើមបាទនិងមានសម្ភារៈជាច្រើនទៀតដែលបងប្អូនមានបញ្ហាគឺអាចតាក់ទងមកសាលាយើងដើម្បីដោះស្រាយលើបញ្ហាដែលគេមានបាទបាទអរគុណលោកគ្រូដែលបានផ្ដល់បទសម្ភាសនៅក្នុងថ្ងៃនេះកម្មវិធីចង់ជម្រាបសួរទៅកាន់សាលាផងដែរថាតើមានកម្មវិធីសិក្សាអ្វីបន្ថែមទៀតសម្រាប់ផ្ដល់ដល់សិក្ខាកាមដែលកំពុងតែត្រៀមរួចជាស្រេចដើម្បីចូលរួមក្នុងការសិក្សានៅវគ្គក្រោយជាមួយសាលាកសិករក្តីសង្ឃឹមជាថ្ងៃទី23 24និង25គឺជាជំនាញវគ្គមន់ពិសេសបាទវគ្គមន់ពិសេសបាទវគ្គមន់ពិសេសនេះគឺផ្ដោតទៅលើការចិញ្ចឹមមន់ដូចជាបងប្អូនចេះផលិតទូខ្ញាស់របៀបប្រាថ្នាវិជ្ជាសាស្ត្រជាជំងឺឬផលិតអាហារបំប៉នបែបធម្មជាតិចំនួន4មុខF2 B51 B52 និង B53 របៀបផលិត G ដាំដំណាំអាកាសនិងវិធីសាស្ត្រគ្រប់គ្រងមន់ពីពងមន់រហូតដល់ជាមេបាពូជនិងសាច់បាទបាទដល់ថ្ងៃទី20
7បាទខ្ញុំត្រីអណ្ដែងដាក់ពូជត្រីអណ្ដែងនៅថ្ងៃទី28ប្រកាសពូជកង្កែបនិងខ្ញុំពូជកង្កែបបែបធម្មជាតិសុខបរិមិត្តនិងបែបវិទ្យាសាស្ត្រដោយចាក់អរម៉ូនកំណត់ពេលវេលានៃការបញ្ចេញពងដើម្បីយកទៅខ្ញុំគ្រប់គ្រងនៅទីផ្សារកម្មវិធីខែ3នេះយើងមានកម្មវិធីជាច្រើនហើយក៏យើងធ្វើយ៉ាងណាលើសូមបញ្ជាក់ថាបងប្អូនខ្ញុំមានបើកជាវគ្គពិសេសវគ្គទូទៅជាក្រុមបាទហើយនៅវគ្គពិសេសជាក្រុមទៀតអញ្ចឹងធ្វើបែបនេះបានន័យថាបងប្អូនមានម្នាក់ចុះខ្លួនម្នាក់បង្រៀនម្នាក់បាទមានមួយបង្រៀនមួយមានពីរបង្រៀនពីរប្រើរយៈពេលខ្លីបំផុតធ្វើយ៉ាងណាដើម្បីជួយសម្រាប់សហគមន៍កសិករមានចំណេះដឹងដើម្បីទៅបង្កើនចំណូលអញ្ចឹងកម្មវិធីសម្រាប់ខែ3នេះគឺយើងមាននៅថ្ងៃទី9ជាជំនាញសបូលាងចានបោកខោអាវកក់សក់ដុសខ្លួននៅទឹកក្រអូបនៅថ្ងៃទី10ជាជំនាញចិញ្ចឹមជ្រូកផលិតចំណីចាក់វ៉ាក់សាំងកាត់ព្យាបាលជំងឺរៀបចំទីតាំងផលិតចំណីនឹងរបៀបនៃការដំឡើងប្រព័ន្ធចម្រោះដើម្បីកាត់បន្ថយក្លិនស្អុយនិងវិធីសាស្ត្រនៃការរៀបចំប្រព័ន្ធចិញ្ចឹមជ្រូកដែលពុំចាំបាច់កាប់លមុខឯនៅថ្ងៃទី11ជាជំនាញចិញ្ចឹមគោបាទជំនាញចិញ្ចឹមគោគឺនៅវេនព្រឹកហើយនៅវេនល្ងាចគឺយើងជារៀនចិញ្ចឹមពពែការចិញ្ចឹមគោនិងចិញ្ចឹមពពែនេះគឺយើងបូរៀនកសិករឲ្យយល់ពីរបៀបគ្រប់គ្រងបន្សុតពូជរៀបចំទីតាំងការរៀបចំប្រព័ន្ធចម្រោះក្លិនស្អុយការប្រើថ្នាំព្យាបាលជំងឺចាក់វ៉ាក់សាំងអ្វីដែលសំខាន់គឺរបៀបនៃការផលិតចំណីតែម្ដងបាទផ្ដោតទៅលើរបៀបនៃការដាំស្រូវផែនធ្វើជាចំណីសត្វនិងរបៀបធ្វើផ្អកចំបើផ្អកស្មៅផ្អកដំផ្អកដំឡូងមីឬក៏ផ្អកដាំចេកដើម្បីចិញ្ចឹមសត្វរបស់យើងកាត់បន្ថយថ្លៃដើមនិងរបៀបនៃការដាំស្មៅរៀបចំទាញជាកសិករគូប្រយោជន៍ឯចំណែកនៅថ្ងៃទី12ជាជំនាញចិញ្ចឹមនិងភ្នាក់ងារគន្ធាព្យាបាលជំងឺកែទឹកផលិតចំណីនិងថ្ងៃទី13ជាជំនាញចិញ្ចឹមនិងភ្នាក់ងារអន្ទង់បាទកែព្យាបាលជំងឺទឹកនិងផលិតចំណីពីគ្នាដែរបាទដោយឡែកនៅថ្ងៃទី14ជាជំនាញភ្នាក់ងារនៅបង្កាត់ពូជត្រីអណ្ដែងដោយព្រះករាសុបនិមិត្តផ្ដោតទៅលើកិច្ចអុកម៉ូនកំណត់ពេលវេលាបញ្ចេញពងនិងរបៀបដឹកនាំអនុវត្តពីរបៀបស្បូតយកស្ពាមបាទស្បូតពងយកទៅលបាយដើម្បីភ្ញាស់កូនត្រីអណ្ដែងបាទថ្ងៃទី15ជាជំនាញដាំដំណាំហើយវគ្គដាំដំណាំសម្រាប់2023នេះគឺល្អមែនទែនគឺមានបញ្ចូលទាំងដាំដំណាំហូបផ្លែដាំបន្លែនិងរបៀបដាំរបៀបលបាយជីដើម្បីដាំដំណាំ hydroponic និងរបៀបព្យាបាលជំងឺនិងផលិតជីដោយខ្លួនឯងដោយឡែកនៅថ្ងៃទី16ជាជំនាញបង្កាត់ពូជដំណាំបុកដើមតត្រួយតាក់ពោកភ្នែកបាទនិងសាក់មែកនិងវិធីសាស្ត្រក្នុងការបិចប្រើអុកម៉ូនបិចចេញស្វាយឬក៏ដំណាំផ្សេងៗឲ្យផ្លែគ្រប់ដីជាពិសេសបង្កាត់ពូជថ្នល់ទៀបដាំក្នុងតំបន់ទឹកលិចដោយឡែកនៅថ្ងៃទី17ជាជំនាញមេជីនិងមេចំណីពិសេសបាទមេជីមេចំណីនេះគឺបង្រៀនកសិករពីផលិតមេជីបែបធម្មជាតិមេជីមេថ្នាំបណ្ដេញសត្វល្អិតមេអុកម៉ូនមេចំណីសត្វបាទនិងរបៀបចំណីផលិតចំណីសត្វនិងរបៀបនៃធ្វើមេចំណីបែបគោលការណ៍ធម្មជាតិយ៉ាងទីបងប្អូនមានតំណតំណងបើមានចារអរំអាចតំណតំណងធ្វើការចុះឈ្មោះអាស័យឋានចុះឈ្មោះរបស់សាលាយើងគឺស្ថិតនៅក្នុងទីតាំងនៅផ្សារកុកគីបាទខាងកើតផ្សារកុកគីបាទខាងកើតផ្សារកុកគីចម្ងាយតែ20ម៉ែត្រទេនៅខាងស្ដាំដៃមកពីព្រំពេញបាទនៅផ្ទះយីហោសេកប៊ុនហូតលេខផ្ទះ359បាទនេះជាកន្លែងចុះឈ្មោះរបស់សាលាកសិករអ៊ីសង្ឃឹមឯសាលាយើងផ្ទាល់គឺស្ថិតនៅក្នុងភូមិស្ដៅកន្លែងឃុំដីឥដ្ឋស្រុកទៀនស្វាយខេត្តកណ្ដាលបណ្ដោយផ្លូវជាតិលេខ1ចន្លោះបង្គោលគីឡូម៉ែត្រ24និង25បាទបងប្អូនដែលមានចំណាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបាទផ្ទាល់តែម្ដងដែលមានទូរស័ព្ទចំនួន3ប្រព័ន្ធបាទទី1គឺប្រព័ន្ធ Cell Card បាទ012 900 755 012 900 755បាទប្រព័ន្ធ Smart 098 900 755បាទ098 900 755និងប្រព័ន្ធ Smartphone បាទប្រព័ន្ធ Smartphone 097 732 972បាទ097 732 972
12ឬអាចតាក់ទងតាម Telegram បាទ012 9755បាទ Telegram 012 9755បាទអរគុណលោកគ្រូដោយពេលវេលាមានកំណត់កម្មវិធីបានឈានចូលដល់ទីបញ្ចប់យីខ្ញុំក៏សូមលំអរកាយគោរពលាវិលវិញជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណ